អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាបានមកកាន់ត្រឡប់ជាមួយនឹង Channel KX Money Online ទៀតហើយនឹងហើយថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលរកលុយបានតាមរយៈPayPal នឹងហើយអញ្ចឹងកម្មវិធីនោះគឺវាមានភាពងាយស្រួលទេយើងគ្រាន់តែឆ្លៀតពេលលេងមួយយឺតតិចតើគឺយើងនឹងទទួលបានលុយចាប់ពី5ដុល្លាររហូតដល់50ដុល្លារនឹងហើយតោះឡើយចូលទៅកាន់ Play Store របស់គ្នាទៅដើម្បីទៅនេះឥឡូវនេះគឺវានៅខាងលើនេះ8 Play នេះហ្នឹងហើយអញ្ចឹងវានៅខាងលើនេះឥឡូវយើងចុចវាទៅនេះឥឡូវនេះហ្នឹងហើយតែ Like ទៅសារទៅខ្ញុំបានDownload កម្មវិធីនឹងរួចហើយអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាអត់ទាន់ Download ទេនឹងហើយអាចចូលទៅកាន់ Play Store ឬក៏កុំឲ្យញេញាច់កុំឲ្យរញ៉េរញ៉ៃអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចចូលនៅក្រោម description របស់ខ្ញុំចូលគាត់ចុចក្នុង link របស់ខ្ញុំហ្នឹងទៅគឺចូលទៅ download ហើយហ្នឹងហើយអញ្ចឹងកុំឲ្យវាបាក់គាត់ចុចចូល link description របស់ខ្ញុំចូលទៅទៅដំឡើងទៅគឺយើងអាចលេងបានដូចខ្ញុំដែរហ្នឹងហើយឥឡូវកុំឲ្យខាត់ពេកចូលបើកទាំងអស់គ្នាទៅហ្នឹងហើយនៅពេលដែលចូលបើកគឺវាចេញតម្រងនេះនេះចេញតម្រងបែបហ្នឹងហើយអញ្ចឹងចេញតម្រងមួយហ្នឹងឃើញសុទ្ធទេហ្នឹងហើយយើងគ្រាន់ដំសុទ្ធទេឥឡូវយើងចុចលេង play នេះខ្ញុំបរៀនពួកម៉ែបងប្អូនអត់មានអីបាក់ទេកម្មវិធីហ្នឹងចុចតែលេង play ហ្នឹងហើយហើយចុចអីយើងដំសុទ្ធទេដំទៅគឺវាលោរហើយឃើញនេះគឺវាកណត់749700វាមានកណត់ប៉ុណ្ណឹងឯងសារតែខ្ញុំចុចអស់រៀងប្រមាណចិត្តអស់1000ដែរខ្ញុំចុចមកសទូមិញខ្ញុំទំដោនលោតមិញដែរហ្នឹងហើយចុចអញ្ចឹងទៅចុចរហូតដល់តើវាដល់0ទៅគឺយើងទទួលបានប៉ុណ្ណាអញ្ចឹងប្រហែលហ្នឹងគឺស្មើនឹងប្រមាណគឺយើងមានឡៃចាំមើលខ្ញុំក៏ប្រាប់តែប៉ុណ្ណឹងក៏ចុចតែប៉ុណ្ណឹងទេយើងចុចប៉ុណ្ណឹងរហូតទៅឥឡូវខ្ញុំប្រាប់ប៉ុណ្ណេះសិនចាំមើលខ្ញុំបាយមកចុចវិញឥឡូវយើងចុចឥឡូវនេះទៅណៃពេលចុចដល់ឥឡូវនេះគឺគេប្រាប់ពីរបៀបណែនាំប្រមាណមើលប្រមាណមើលគឺស្មើនឹងប្រមាណហើយវាស្មើអឺ700050000ហ្នឹងហើយ7000 50000ហ្នឹងវាស្មើនឹង250 point ហើយ250 point ហ្នឹងស្មើនឹងប្រហែលស្មើនឹង5ដុល្លារនិង50ដុល្លារហ្នឹងហើយអញ្ចឹងវាមានតែប៉ុណ្ណឹងហើយដល់ពេលយើងចង់ថយទៅលេងចុចតើឡើងបែបហ្នឹងទៅហើយចុចយើងមិនបាច់ចុច play បានទេយើងចុចតើលើសុទ្ធហ្នឹងទៅយើងចុចទៅគឺវា load ហើយបើសិនជាវាអត់ load ចាំចុច play បើសិនជាយើងវាអត់ load ចឹងគេយើងចុចអត់ load ទេឥឡូវចុច play មួយចុចទៅវា load ហើយចឹងតើយើងចុច play បានវា load បើសិនយើងចុចនៅលើវាចឹងបើសិនវាអត់ load ចឹងជាតម្រងចឹងពុកម៉ែបងប្អូនទាំងអស់គ្នាអត់អាចចុចយកលុយបានទេនោះតើចុចទៅគឺ
វាចេញតម្រងមួយហ្នឹងចេញអញ្ចឹងអញ្ចឹងអញ្ចឹងអាវាចេញវាថយលេខនេះដែលខ្ញុំចុចគេពួកម៉ែបងប្អូនគ្នាមើលទៅលើទៅគឺឃើញគឺលេខហ្នឹងថយឃើញនិយាយទៅឃើញស្រួលបើចុចយ៉ាងសោះគឺយើងទទួលបានលុយងាយស្រួលដែរចុចឲ្យវាដល់0ទៅអញ្ចឹង7%ហ្នឹងយើងគួរចុចយ៉ាងច្រើនដូចជាបើសិនជាមានពេលតនេច្រើនត្រង់ចុចប្រហែលជា2ថ្ងៃអស់ %ហ្នឹងចឹងយើងនឹងទទួលបានហើយបានលុយហើយហើយអានេះគេដាក់មើលដូចជា700អីសំតោដូចជា250 point ហ្នឹងស្មើនឹង5ដុល្លារចឹងបើសិនជា500 point ហ្នឹងវាស្មើ10ដុល្លារដែរចឹងបើចុចអស់ហ្នឹងទៅវាយើងបាន10ដុល្លារចូលគណនី PayPal យ៉ាងដែរហ្នឹងហើយចុចចឹងទៅហ្នឹងហើយអត់មានអីបាក់ទេគ្រាន់តែយើងចុចហើយកម្មវិធីនេះស្រួលលេងមែនទែនអញ្ចឹងអ្វីដែលថ្មីអ្វីដែលស្រួលលេងខ្ញុំចង់បង្រៀនពួកម៉ែបងប្អូនទាំងគ្នាអំពីរបៀបរកលុយជាមួយវាស្រួលស្រួលអញ្ចឹងហើយជាផ្សេងជាងគេគឺពួកម៉ែបងប្អូនដែលគាត់មានពេលទំនេរដែលគាត់ចូលចិត្តលេងទូរស័ព្ទហ្នឹងហើយឱកាសដែលរកលុយជាមួយកម្មវិធីលេងហ្គេមយើងដូចតែលេងហ្គេមដែរនេះអញ្ចឹងយើងក៏អគុយចុចហ្នឹងគឺយើងនឹងទទួលបានលុយពីកម្មវិធីហ្នឹងហើយហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនដែលគាត់ចូលចិត្តកាន់ទូរស័ព្ទអញ្ចឹងគាត់ចូលចិត្តមើលគាត់ចូលចិត្តអីអញ្ចឹងយើងត្រូវធ្វើម៉េចយើងធ្វើឲ្យពេលវេលាយើងមានលំឡៃហេតុអីបានខ្ញុំនិយាយអញ្ចឹងយើងធ្វើម៉េចដើម្បីរកលុយពីកម្មវិធីអ្វីណាមួយគឺវាឲ្យប្រយោជន៍មកយើងវិញហ្នឹងហើយកុំយើងប្រើហើយអស់លុយយើងបញ្ចោការចោការហើយយើងប្រើទៀតគឺវាអត់មានន័យអីសម្រាប់យើងទេហ្នឹងហើយបើយើងធ្វើអញ្ចឹងទៅវាពេលវេលាយើងក៏វាចំណាញ់ទៅតាមហ្នឹងដែរអញ្ចឹងសម្រាប់ពុកម៉ែដែលបងប្អូនទាំងអស់គ្នាដែលគាត់ចង់រកលុយអនឡាញហ្នឹងហើយជាមួយ Channel ខ្ញុំគឺតកតងពីការរកលុយតាមរយៈអនឡាញអូម៉ារបៀបលេងហ្គេមចឹងចឹងគឺងាយស្រួលហើយខ្ញុំនឹងមានកម្មវិធីជាច្រើនទៀតនៃចង់បង្ហាញពួកម៉ែបងប្អូនអ្នកគ្នាដែលថ្មីថ្មីជាងនឹងទៀតចឹងអ្វីដែលសំខាន់ពួកម៉ែបងប្អូនអ្នកគ្នាកុំភ្លេចជួយ Subscribe ហើយ Like ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីដែលខ្ញុំផុសជារឿងរាល់ថ្ងៃហ្នឹងហើយណៃក៏អគុយទៅចុចអញ្ចឹងទៅមានអីបាក់ទេបើពុកម៉ែបងប្អូនអគុយចុចអញ្ចឹងទៅចំណាយពេលប៉ុន្មាននិយាយទៅខ្ញុំបើសិនជាខ្ញុំទៅនៅច្រើនខ្ញុំអាចចុចវាបានច្រើនហ្នឹងហើយអូខេនិយាយទៅឃើញខ្ញុំថយបានច្រើនហ្នឹងចាំអគុយចុចវារហូតទៅយើងចុចយើងគួយចុចតែយើងបានបន្ទុកនៅកន្លែងនេះហើយហ្នឹងហើយហើយហ្គេមនេះគឺហ្គេមថ្មីដែរគឺអត់ទាន់ឃើញ channel បងបងណាគាត់ចេញទេគឺមានតែ channel ខ្ញុំមួយទេដែលចេញអញ្ចឹងហ្នឹងហើយគឺវាងាយស្រួលទេអញ្ចឹងគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយបញ្ជាក់ម្ដងទៀតបើសិនជាពុកម៉ែបងប្អូនដែលគាត់មកថ្មីគាត់មិនទាន់បាន Subscribe
ហើយកុំភ្លេចជួយ Subscribe ជួយ Like ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបាទសូមអរគុណច្រើន